តើអ្នកនិយាយស្អីឪពុកខ្ញុំបានទិញផ្ទះនេះមិនខ្ញុំត្រូវទុកអ្វីៗទាំងអស់ចោលតើអ្នកកំពុងសុំឲ្យកូនស្រីមានផ្ទៃពោះខ្ញុំទៅរស់នៅតាមផ្លូវមែនទេមិនក៏អ្នកខូចខើម្លេះប៉ាខ្ញុំគោរពការសម្រេចចិត្តរបស់ប៉ាប៉ាខ្ញុំសុំទោសខ្ញុំមិនមែនជាកូនប្រុសល្អទេខ្ញុំមិនអាចរក្សាទុកផ្ទះដែលប៉ាខំប្រឹងទិញបានទេក្រោកឡើងខ្ញុំក៏សុំទោសដែរសាវខ្ញុំបានធ្វេសប្រហែសអ្នកអស់ជាច្រើនឆ្នាំកុំបារម្ភខ្ញុំនឹងប្រាប់ពួកគេថាពួកគេបានធ្វើការសម្រេចចិត្តដ៏ល្ងង់ខ្លៅអូកូនសំឡាញ់ផ្ទះនេះមានអារម្មណ៍ថាស្ងប់ស្ងាត់ណាស់ឥឡូវខ្ញុំនឹងនាំឪពុកអ្នកមកផ្ទះនៅថ្ងៃស្អែកគាត់នឹងចូលចិត្តរស់នៅក្នុងផ្ទះធំបែបនេះម៉ាក់នេះមិនសំខាន់ទេខ្ញុំបានប្រាប់សឺធីងរួចហើយអំពីការលែងលះរបស់ខ្ញុំជឿថាគាត់នឹងមកដល់ទីនេះឆាប់ៗនេះហើយអាយ៉ាសឺធីងអូសឺធីងទីបំផុតយើងបានជួបគ្នាទៀតហើយអ្នកកាន់តែសង្ហាឡើងហើយពិតមែនឬចាខ្ញុំចំណាយប្រាក់យ៉ាងច្រើនលើមុខរបស់ខ្ញុំហាហេទីនេះសឺធីងនៅទីនេះអញ្ចាញអង្គុយមិនអីទេអូនសំឡាញ់តើពិតទេដែលអ្នកលេងលះជុំបរាជ័យនោះម្ដងទៀតតើគាត់ឈ្មោះអ្វីយេសឺធីងនេះជាកូនរបស់អ្នកខ្ញុំកំពុងពោពោះអ្នកមិនដឹងទេថាខ្ញុំមានផ្ទៃពោះពេលអ្នកបោះបង់ខ្ញុំតើអ្នកនឹងបោះបង់ខ្ញុំនឹងកូនម្ដងទៀតឬអត់ទេពិតណាស់ខ្ញុំនឹងមិនធ្វើទេឪពុកខ្ញុំនៅតែញើតខ្ញុំចំពោះចៅអូនសំឡាញ់តើអ្នកប្រកាសទេថាជាកូនប្រុសសឺធីងកុំបារម្ភអីខ្ញុំបានជួលនរណាម្នាក់ឲ្យពិនិត្យភេទរួចហើយវាប្រកាសណាស់ពិតជាក្មេងប្រុសហានោះល្អខ្លាំងណាស់អូនសំឡាញ់ខ្ញុំរីករាយណាស់បានរកឃើញអ្នកម្ដងទៀតជឿខ្ញុំនឹងថែទាំអ្នកឲ្យបានល្អចាប់ពីពេលនេះទៅមានការញ៉ាំអាហារពេលល្ងាចនៅវិមានប្រណិតថ្ងៃស្អែកមានបុគ្គលសំខាន់ជាច្រើនមកចូលរួមខ្ញុំនឹងណែនាំអ្នកឲ្យស្គាល់ពួកគេថ្ងៃស្អែកសឺធីងខ្ញុំស្រឡាញ់អ្នកមិនដូចសាវតតែសោះខ្ញុំសឹងមិនជឿថាខ្ញុំខ្ជះខ្ជាយពេលវេលាយ៉ាងច្រើនជាមួយគាត់សោះសាវពួកយើងនៅទីនេះដើម្បីអ្នកសងគ្មានតម្លៃសម្រាប់អ្នកត្រូវពិបាកចិត្តនោះទេអរគុណចំពោះការគាំទ្ររបស់អ្នកប៉ាខ្ញុំត្រូវទៅធ្វើការហើយជួបអ្នកនៅពេលក្រោយសាវអ្នកកុំបារម្ភអំពីអ្វីទាំងអស់ខ្ញុំនឹងដោះស្រាយបំណុលសម្រាប់អ្នកវាមិនអីទេប៉ាខ្ញុំត្រូវទៅហើយជួបគ្នាពេលក្រោយសាវមើលទៅដូចជាពិបាកចិត្តណាស់ខ្ញុំមិនដឹងថាតើខ្ញុំគួរប្រាប់គាត់អំពីម៉ាក់ខ្ញុំនិងអ្នកដោយរបៀបណានោះទេខ្ញុំត្រូវតែប្រាប់គាត់នៅពេលផ្សេងទៀតខឺសៃទៅផ្ទះមុនចុះខ្ញុំមានរឿងត្រូវដោះស្រាយយកព្រមលោកឡៃធឺកុំភ្លេចមកផ្ទះញ៉ាំអាហារពេលល្ងាចខ្ញុំត្រូវសួរអ្នករឿងមួយលោកម្ចាស់តើខ្ញុំអាចជួយអ្វីអ្នកបានអង្គុយមកតើអ្នកនឹងរៀបចំអាហារពេលល្ងាចនៅវិមានប្រណិតមែនទេពិតណាស់យើងបានសម្រេចចិត្តធ្វើវាដោយមិនប្រាប់អ្នកពីព្រោះអ្នកសមនឹងទទួលបានការចូលនិវត្តន៍ត្រឹមត្រូវតើនោះមិនមែនជាឡាយធឺទេមិនបានជាគាត់នៅជាមួយស្រីតើគាត់អាចបោកប្រាស់ហ៊ីហ្វឹងទេមិនបានគាត់ហ៊ានធ្វើរឿងដ៏អាក្រក់នេះខ្ញុំនឹងលាតត្រដាងមនុស្សចាស់នេះមិនបានអ្នកមិនប្រាប់ខ្ញុំអំពីរឿងនេះយើងទាំងអស់គ្នាដឹងថាអ្នកនឹងមិនអនុញ្ញាតឲ្យយើងធ្វើវាទេបើយើងប្រាប់អ្នកជាមុនអ្នកធ្វើត្រូវហើយលោកម្ចាស់អ្នកបានរក្សាអត្តសញ្ញាណរបស់អ្នកជាសម្ងាត់អស់ពេលជាយូរការខិតខំប្រឹងប្រែងនិងសមិទ្ធផលរបស់អ្នកសមនឹងទទួលបានកិត្តិយសនិងកោតសរសើរពីមនុស្សទាំងអស់គ្នាលោកម្ចាស់តើអ្នកខឹងពួកយើងទេយើងអាចលុបវាចោលបានប្រសិនបើអ្នកពិតជាមិនចង់បានអាហារល្ងាចមួយនេះទេខ្ញុំមិនខឹងទេ
ជាធម្មតាខ្ញុំមិនចូលចិត្តតាក់ទាញការយកចិត្តទុកដាក់ប៉ុន្តែបញ្ហាថ្មីៗនេះបានធ្វើឲ្យខ្ញុំដឹងថាខ្ញុំមិនអាចលាក់រឿងហ្នឹងយូរទៀតបានទេរក្សាការរៀបចំអាហារល្ងាចតាមការគ្រោងទុកខ្ញុំនឹងណែនាំសាវទៅកាន់អ្នកឆាប់ៗនេះជាចុងក្រោយតើយើងអាចប្រាប់ការពិតដល់គាត់បានទេខ្ញុំមិនចង់ឲ្យគាត់ដើរលើផ្លូវដូចខ្ញុំទេប្រហែលជាខ្ញុំធ្វើខុសតែគិតបែបនោះខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាណែនាំគាត់តាមដែលអ្នកអាចធ្វើបានគាត់គឺឆោតល្ងងនិងកំសាកពេកហើយលោកម្ចាស់កុំបារម្ភអីយើងនឹងជួយគាត់ឲ្យអស់ពីសមត្ថភាពដូច្នេះគាត់អាចធ្វើបានកាន់ល្អជាងពួកយើងទៅទៀតឡៃធឺតើអ្នកកំពុងធ្វើអ្វីអ្នកជាមនុស្សលាក់ពុតគ្មានបេះដូងតើអ្នកអាចបោកប្រាស់យីវឹងដោយរបៀបណាអ្នកមិនដឹងទេថាការធ្វើបែបនេះនឹងធ្វើឲ្យនាងខូចចិត្តចាំមួយផ្លែតតើអ្នកជានរណាប្រយ័ត្នអ្វីដែលអ្នកនិយាយឬក៏ខ្ញុំនឹងធ្វើឲ្យអ្នកសោកស្ដាយហាតើអ្នកគិតថាអ្នកជានរណាអ្នកមិនដឹងទេថាគាត់មានរួចហើយហេតុអ្វីបានជាអ្នកមើលទៅដូចជាធ្លាប់ស្គាល់ពណ៌ស៊ឺកុំយល់ច្រឡំនាងជាសិស្សរបស់ខ្ញុំយើងនៅទីនេះគ្រាន់តែជេរគ្នាប៉ុណ្ណោះអ្នកតើអ្នកមិនមែនជាអ្នកស្នេហាជាតិរបស់តាហ្វូឡុងហុងប៉ៅស៊ឺស៊ីវ៉ៃអ្នកតើអ្នកមិនមែនជាអ្នកស្នេហាជាតិរបស់តាហ្វូឡុងហុងប៉ៅស៊ឺស៊ីវ៉ៃអ្នកនិយាយត្រូវហើយព្រះអើយខ្ញុំទីបំផុតខ្ញុំបានជួបអ្នកហើយខ្ញុំធ្លាប់តែឃើញអ្នកនៅក្នុងព័ត៌មានពីមុនមកអ្នកណាទៅដឹងថាខ្ញុំអាចជួបអ្នកផ្ទាល់បែបនេះអូខ្ញុំចង់ស្ទះខ្ញុំស្លាប់ឥឡូវហើយឡៃធឺតើអ្នកបាននិយាយថាអ្នកនាងហុងប៉ៅស៊ឺគឺជាសិស្សរបស់អ្នកតើអ្នកឈួតមែនទេអ្នកគ្រាន់តែជាអ្នកបោះសម្អាតផ្លូវតែប៉ុណ្ណោះតើអ្នកនាងហុងប៉ៅស៊ឺអាចជាសិស្សរបស់អ្នកដោយរបៀបណាទេតើគ្រូអ្នកនាងហុងប៉ៅស៊ឺមិនមែនជាមេបញ្ជាការកម្ពុជាទេអ្នកអាចក្លាយជាមេបញ្ជាការបានដោយរបៀបណាអ្នកកំពុងអួតអាងមិនសមហេតុផលនៅចំពោះមុខអ្នកនាងហុងប៉ៅស៊ឺហើយតើអ្នកចង់ស្លាប់ហើយមែនទេគាត់ពិតជាគ្រូរបស់ខ្ញុំហើយក៏ជាមេបញ្ជាការកម្ពុជារបស់តាហ្វូឡុងផងដែរលោកម្ចាស់តែងតែជាមនុស្សលាក់ប្រវត្តិសូមគិតពីអាកប្បកិរិយារបស់អ្នកពេលនិយាយជាមួយគាត់ឡៃធឺអ្នកមិនអីទេហុងប៉ៅស៊ឺទៅរៀបចំអាហារល្ងាចឲ្យហើយទៅលោកម្ចាស់ខ្ញុំទៅធ្វើវាឥឡូវនេះតាក់ទងមកខ្ញុំប្រសិនបើអ្នកត្រូវការឡៃធឺនរណាទៅដឹងថាអ្នកមានអត្តសញ្ញាណសម្ងាត់ដ៏មានឥទ្ធិពលបែបនេះតើយីវឹងដឹងថាអ្នកជាអ្នកណាទេនាងមិនដឹងទេខ្ញុំសង្ឃឹមថាអ្នកនឹងរក្សាការសម្ងាត់នេះខ្ញុំនឹងបង្ហាញអត្តសញ្ញាណរបស់ខ្ញុំនៅអាហារល្ងាចចាទៀនប៉ុន្តែខ្ញុំមានលក្ខខណ្ឌមួយតើលក្ខខណ្ឌអ្វីឡៃធឺលោកឡៃធឺតើអ្នកអាចធ្វើជាគ្រូខ្ញុំផងបានទេខ្ញុំនឹងធ្វើខ្លួនឲ្យល្អហើយធ្វើតាមការបង្រៀនរបស់អ្នកម្យ៉ាងទៀតខ្ញុំបានធ្វើបាបអ្នកច្រើនណាស់ខ្ញុំពិតជាសោកស្ដាយចំពោះរឿងនោះចុះបើខ្ញុំលុតជង្គង់សុំទោសអ្នកវិញតើអ្នកកំពុងធ្វើអ្វីអ្នកគឺជាមិត្តរបស់យីហ្វឹងវាអាចរៀងចម្លែកបន្តិចបើខ្ញុំក្លាយជាគ្រូរបស់អ្នកមិនអីទេឥឡូវនេះខ្ញុំត្រូវទៅហើយឡៃធឺកូនប្រុសរបស់ឡៃធឺមានចិត្តទន់ដូចគាត់ខ្ញុំនឹងមិនទ្រាំនឹងនរណាម្នាក់ដូចសុងបានទេត្រូវហើយមនុស្សល្អបញ្ចប់ដោយទទួលបានគុណសម្បត្តិវាមិនសំខាន់ទេតែខ្ញុំជាមិត្តរបស់យីហ្វឹងលោកឡៃធឺហេតុអ្វីបានជាអ្នកមកផ្ទះជាមួយពណ៌ស៊ឺអូយើងបានជួបគ្នានៅខាងក្រៅទ្វារដោយចៃដន្យតើបន្លែបេះរួចរាល់ហើយឬនៅខ្ញុំនឹងធ្វើអាហារពេលល្ងាចវានឹងឆ្អិនក្នុងពេលឆាប់ៗនេះអ្នកគឺជាភ្ញៀវរបស់ខ្ញុំតើខ្ញុំអាចឲ្យអ្នកចម្អិនអាហារយ៉ាងម៉េចបានទីនេះអញ្ជើញអង្គុយចុះអូនេះទឹកញ៉ាំផ្លែប៉ោមខ្លះខណៈពេលអ្នករងចាំខឺសៃតាពណ៌ស៊ឺខ្លាចជាអ្នកខិតខំធ្វើការតាំងពីពេលណានាងថៃតំឡៃធឺបានយ៉ាងល្អភ្លាមល្អណាស់ឡៃធឺនេះសាក់អានេះញ៉ាំសាច់មាន់និងស្ពីណាចខ្លះទៅពួកវាឆ្ងាញ់ណាស់សាក់ត្រប់នេះមើលវាធ្វើដោយរូបមន្តសម្ងាត់សាក់ខ្លះទៅគ្រប់គ្រាន់ហើយខ្ញុំអាចចាប់អាហារខ្លួនឯងបានតើមានរឿងអីយីហ្វឹងតើអ្នកឈឺបំពង់មែនទេពណ៌ស៊ឺមិនក៏មិនឲ្យខ្ញុំខ្លះផងចាប់យកវាខ្លួនឯងទៅទេអ្នកមិនយល់នៅអ្វីដែលខ្ញុំចង់មានន័យទេតើអ្នកចង់មានន័យម៉េចបានឲ្យមហូបតែឡាយធឺគាត់ជាភ្ញៀវ
ជាការពិតណាស់ខ្ញុំគួរតែបង្ហាញគាត់នៅបដិសណ្ឋារកិច្ចភ្ញៀវមែនហើយអ្នកមិនដែលចង់ឲ្យគាត់នៅឡើយថែមទាំងព្យាយាមបណ្ដេញគាត់ចេញទៀតផងហេតុអ្វីបានជាអ្នក